ដីសម្រាប់កសិកម្មនិងដីលំនៅឋានរបស់ប្រជាពលរដ្ឋដែលស្ថិតក្នុងភូមិស្វាយសក់និងឃុំអន្សរក្តាមឃុំស្នាក់អន្សារស្រុកក្រគរជាង 1,000 ហិកតាត្រូវបានមន្ត្រីនៃមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់នៅសូរិយោដីខេត្តបានអញ្ជើញបងប្អូនប្រជាពលរដ្ឋជាម្ចាស់ក្បាលដីនិងអ្នកពាក់ព័ន្ធមកប្រជុំផ្សព្វផ្សាយប្រកាសកំណត់តំបន់វិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនាព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2019នៅវត្តរស្មីសុភិរម្យដោយមានការចូលរួមពីលោកសុកខនអភិបាលរងស្រុកលោកមូកៅមេឃុំស្នាក់អន្សានិងលោកមេភូមិទាំងពីរលោកអោសុធាប្រធានស្ដីទីមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់នៅសូរិយោដីខេត្តបានជម្រាបជូនថាដោយយោងតាមអនុក្រឹត្យលេខ46អនុក្របកចុះថ្ងៃទី31ខែឧសភាឆ្នាំ2002ស្ដីពីនីតិវិធីកសាងប្លង់សូរិយោនិងអនុក្រឹត្យលេខ122អនុក្របកចុះថ្ងៃទី9ខែមិថុនាឆ្នាំ2016របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការកែសម្រួលមាត្រា6មាត្រា5និងមាត្រា11នៃអនុក្រឹត្យលេខ46នៃការកសាងប្លង់សូរិយោដីនិងសិភៅគោលបញ្ជីដីធ្លីនោះមន្ទីរបានបញ្ជូនមន្ត្រីបច្ចេកទេសចុះវាស់វែងដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋពីភូមិក្នុងឃុំរំលេចនិងពីភូមិក្នុងឃុំអូតាប៉ោងស្រុកបាកានមានផ្ទៃដី 1,442 ហិកតាទាំងដីកសិកម្មនិងដីលំនៅឋានដើម្បីអនុវត្តតាមខ្លឹមសារនៃអនុក្រឹត្យនិងសេចក្តីប្រកាសនោះគណៈកម្មការរដ្ឋបាលខេត្តសូមជម្រាបជូនដល់លោកលោកស្រីក្នុងជួរគណៈកម្មការរដ្ឋបាលភូមិឃុំបងប្អូនម្ចាស់ក្បាលដីសាធារណជននិងអង្គភាពនានាដែលមានការពាក់ព័ន្ធនឹងក្បាលដីដែលស្ថិតក្នុងតំបន់ធ្វើការវិនិច្ឆ័យមេត្តាចូលរួមស្ដាប់ការបញ្យលណែនាំពីមន្ត្រីគ្រប់គ្រងការឆ្លើយបំភ្លឺរាល់សំណួរនិងចម្ងល់តាមផ្លូវច្បាប់និងចូលរួមសហការឲ្យបានទាំង5ដំណាក់កាលលោកបានលើកឡើងទៀតថាដើម្បីឲ្យកិច្ចដំណើរការវាស់វែងនិងចុះបញ្ជីដីធ្លីបានឆាប់រហ័សនិងមានដំណាភាពសូមបងប្អូនប្រជាពលរដ្ឋជាម្ចាស់ក្បាលដីទាំងអស់ដែលស្ថិតក្នុងភូមិតំបន់គោលដៅត្រូវមានសកម្មភាពចូលរួមចង្អុលបង្ហាញបោះបង្គោលព្រំក្បាលដីទាំងដីកសិកម្មនិងដីលំនៅឋានផ្លូវច្រកបឹងបួរប្រឡាយអូស្ទឹងឲ្យបានត្រឹមត្រូវច្បាស់លាស់បើម្ចាស់ក្បាលដីណាមានទំនាស់សូមសម្របសម្រួលនិងដោះស្រាយឲ្យបានចប់សព្វគ្រប់និងភ្ជាប់មកនៅបានគ្រួសារនិងឯកសារផ្សេងផ្សេងជាមួយនឹងដីដែលកាន់កាប់កាលពីមុនមន្ត្រីជំនាញយករក្សាទុកនិងចេញបានកម្មសិទ្ធិថ្មីជូនលោកសុកខនអភិបាលរងនៃគណៈអភិបាលស្រុកក្រគរបានសម្ដែងការស្វាគមន៍ចំពោះមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់នៅសូរិយោដីខេត្តដែលបានបញ្ជូនមន្ត្រីបច្ចេកទេសចុះមកវាស់វែងដីធ្លីជូនប្រជាពលរដ្ឋទាំង10ភូមិក្នុងឃុំស្នាក់អន្សាជាលទ្ធផលគឺគិតមកដល់ពេលនេះសម្រាប់ការវាស់វែងនិងប្រមូលទិន្នន័យរួចរាល់ហើយនៅភូមិថ្មីក្រាំងវែងស្នាក់អន្សាវៀលវងបេងនិងភូមិសារវ័នដែលឡែកភូមិស្វាយសនិងអន្សរក្តាមចាប់ផ្ដើមប្រកាសតំបន់គឺនៅសល់តែភូមិជីចេះចំពោះភូមិកំពង់ប្រាក់ស្ថិតនៅលើផ្ទៃបឹងទន្លេសាបក្នុងនាមអាជ្ញាធរស្រុកលោកក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋជាម្ចាស់ក្បាលដីនៅក្នុងតំបន់ធ្វើការវិនិច្ឆ័យទាំងអស់ចូលរួមសហការនិងជួយធ្វើការផ្សព្វផ្សាយបន្តដល់បងប្អូនដែលនៅឆ្ងាយនិងធ្វើការចំណាក់ស្រុកបានមកចូលរួមឲ្យទាន់ពេលវេលាបើមិនដូច្នោះទេមន្ត្រីបច្ចេកទេសបន្តទៅធ្វើការវាស់វែងនៅភូមិផ្សេងទៀតហេតុនេះសូមបងប្អូនមកចូលរួមគ្រប់ដំណាក់កាលនីមួយៗកុំបីអខានឡើយ។